បាទសួស្តីពុកម៉ែបងប្អូនបាទធ្វើវីដេអូចោះធ្វើវីដេអូឡើងផ្លិចបាទថាខ្លួនឯងមាន Channel YouTube មួយដែរបាទអឺជាទូទៅប្រភេទនេះខ្ញុំអត់ទាន់បានផុសនៅក្នុង Channel YouTube ទេបាទហើយលក់ដាច់គួសមបាទលក់ដាច់គួសមមានន័យថាដាច់បាទល្មមខ្លាំងខ្លាំងល្មមអញ្ចឹងពុកម៉ែបងប្អូនបាទប្រភេទប្រេកាត់កង់បាទប្រភេទនេះវាជំនួយនៅក្នុងការច្រៀងមិនមែនច្រៀងជំនួយឲ្យព្រោះទេគឺជំនួយវាបិទនៃការរំខានបាទបិទការរំខាននៅពេលដែលពុកម៉ែបងប្អូនច្រៀងពីមុខបាសបាទពីមុខបាសហើយនៅរាងពីជាហៀងអីកង់អីនៅពីក្រោយក៏កង់នៅពីខាងឆ្វេងក៏កង់ពីលើក៏កង់ពីក្រោមក៏កង់អាចទិញឈុតនេះបានណាពុកម៉ែបងប្អូនបាទឈុតនេះគឺអេមណាស់បាទទម្ងន់ធ្ងន់ដល់ត្រកមួយឈុតនេះគឺមានឌុយប្រភេទឌុយ6លីនេះមួយខ្សែបាទមានឆ្នាំងសាកឆ្នាំងសាកដូចឆ្នាំងសាកទូរស័ព្ទយើងហ្នឹងបាទអញ្ចឹងតិចទៅគឺបានមកកាផ្លេខ្ញុំព្រីសេវាជូនទៀតបាទសម្រាប់ឈុតនេះបាទគេហៅថាឈុតព្រៃកាត់កង់បាទនេះឈ្មោះរបស់វាបាទឈ្មោះវាអញ្ចឹងគឺពុកម៉ែបងប្អូនច្រៀងទៅលែងភ័យលែងព្រួយខ្លាចមានសំឡេងរំខានហើយប្រើបានជាមួយនឹងគ្រប់ model ក្បាលមីក្រូហ្វូននិង model ampli បាទអត់ទេ ampli ទេប្រើជាមួយអីក៏បានដែរប្រភេទនេះបងប្អូនណាបាទហើយសម្រាប់ពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ត្រូវការបាទតើមកលេខទូរស័ព្ទ071 21 56 244 096 81 9 681អឺ076 72 93ដើម07បាទគឺសិតតែមាន Telegram បងប្អូនបាទឬក៏ comment នៅក្នុងវីដេអូនេះក៏បានដែរបាទក៏បានដែរសម្រាប់គុណភាពរបស់វាគឺល្អប្រើបាទជឿបាននៅពីមុខបាសក៏វាអត់កង់ដែរបាទប្រភេទនេះអត់អីទេហើយព្រោះថាបើសិនជាអត់ប្រើវាតើមានប្រភេទណាដែលមានមុខនេះកាត់កង់នឹងអត់មានបាទមាននៅ ampli មួយចំនួនប្រភេទទាំងថ្លៃថ្លៃគូសមគឺមានណាបងប្អូនណាបាទតែជាទូទៅតម្លៃមួយល្មមល្មមគេអត់ដាក់មកទេដោយសារគ្រឿងនេះថ្លៃគូសមដែរបងប្អូនអរគុណតែនេះគាត់នៅមុខជំនាញកាត់កង់ហ្នឹងក៏វាថ្លៃគូសមដែរបាទអរគុណ។